មកបងប្អូនមកហូបខគោមួយខ្ញុំអត់និយាយពីថាអូយឆ្ងាញ់ជាតិស្លប់ទៅនិយាយមែនបងប្អូនអើយក្តៅក្តៅហុយហុយហើយបើយើងដាក់ចានយើងធម្មតាវាឆាប់កកខ្លាញ់បើយើងនៅឡៃថតលើឡៃអីចឹងណាចឹងក៏ដាក់ឆ្នាំងនេះឆ្នាំងមីហ្នឹងគឺវាក្តៅបានយូរក្តៅដល់ដំណក់ចុងក្រោយហូទឹកច្រឡុចឆ្ងាញ់ណាខ្ញុំដាក់ម្ទេសឆាដាក់ទឹកម្ទេសដាក់អីចឹងទៅបងប្អូននិយាយពីថាជាតិជាតិបដ ாய் ហើយថ្ងៃនេះគឺមានសម្ពាធទៀតដោយសារតែបិទសំឡេងព្រោះថាអ្នកចិត្តខាងគុំត្រីទៀតហើយរត់ដងពេលល្ងាចពេលយប់អីថ្ងៃនេះគឺថាទាំងថ្ងៃត្រង់ហ្មងណាដោយសារនេះខ្ញុំធ្វើហូបពេលថ្ងៃត្រង់បងប្អូនហើយនិយាយពីថាមួយម៉ាត់មួយម៉ាត់ឆ្ងាញ់ហ្មងណាក្តៅក្តៅហុយហុយហ្នឹងតែអាឆ្នាំងហ្នឹងក្តៅទល់អស់ជាងមែននៅតែអ៊ុនអ៊ុនអាហ្នឹងព្រោះដោយសារតែខគោវាឆាប់កកខ្លាញ់ណាចឹងយើងធ្វើអញ្ចឹងអូបងប្អូននៅឆ្ងាញ់ឆ្ងាញ់ខ្លាំងមែនតែនមាត់ឃុំស្រុកឃុំស្រុកអញ្ចឹងណាតែឃើញខ្ញុំធ្វើវីដេអូអញ្ចឹងអូយមាត់ថ្ងៃណាក៏ឆ្ងាញ់ថ្ងៃណាក៏ឆ្ងាញ់អញ្ចឹងបានវាធាត់មែនបងប្អូនតែការពិតគឺខ្ញុំហូបតែពេលដែលខ្ញុំដល់ពេលយើងហូបបាយហូបអីហ៎យើងមិនថតបដ ாய் ខ្ញុំមិនហូបផងឥឡូវពេលបាយហូបអញ្ចឹងហើយមិនតិចចិត្តទៅថតហូបទៀតអីទេគឺអត់ទេគឺខ្ញុំហូបតែពេលពេលដែលខ្ញុំអឺខ្ញុំថតពេលដែលខ្ញុំហូបនឹងតែម្ដងគឺហូបបាយពេលថ្ងៃត្រង់ពេលល្ងាចពេលព្រឹកអីចឹងណាបាទខ្ញុំបានថតខ្ញុំមិនចេះថតខុសពេលខុសវេលាចេះតែហូបហូបឯងបងប្អូនតែនិយាយពីមាត់ឃុំស្រុកឃុំស្រុកឆ្ងាញ់ឆ្ងាញ់មែនមាត់ខ្ញុំគឺថាអត់ចេះអត់ឆ្ងាញ់ទេគឺឆ្ងាញ់ឆ្ងាញ់ហ្មងព្រោះយើងធ្វើខ្លួនឯងហ៎ដល់ចឹងវាត្រូវមាត់ខ្លួនឯងត្រូវអត់បងប្អូនហ្នឹងហើយហើយបើក្រូចឆ្មាវិញដាក់ឡើងពីរចំណិតឲ្យវារៀងជូរឆេះជូរឆេះចឹងណាយើងសាបមាត់សាបកដាក់ម្ទេសដាក់ក្រូចឆ្មាទៅអូយជាតិស្លាប់និយាយមែនហើយយូរហើយនេះបងប្អូនខ្ញុំយូរហើយបាទខ្ញុំយកមកកាត់ណាខ្ញុំថតវីដេអូទុករហូតចឹងដល់ឥឡូវយកមកកាត់គឺឃ្លានទៀតបដ ாய் ណាអូខ្ញុំមិនដែលឃើញទេនេះពួកខ្ញុំឃ្លានអាណាខ្ញុំធ្វើអានឹងចឹងណាតែឥឡូវយូរខ្ញុំមិនធ្វើអឺងាកធ្វើងាកធ្វើបងប្អូនជួនអីមួយខែជួនអីពីរខែបាទខ្ញុំធ្វើម្ដងមិនចេះតែធ្វើធ្វើងាកហូបងាកហូបអញ្ចឹងអញ្ចឹងទេបងប្អូនអើយហើយបងប្អូនអាចមើលមាត់ខ្ញុំបានមីហ្នឹងនិយាយទៅមកកញ្ចប់មកមកកញ្ចប់ពេញមកនេះតែខ្ញុំដាក់អឺតកួនខ្ញុំចូលចិត្តតកួនណាបងប្អូនតកួនយើងហ្នឹងខ្ញុំចូលចិត្ត